មើលអានេះអានេះមានផ្កាដើមសូដានេះផ្កាតែអត់ទាន់ក្តឹបច្រើនទេណាអូថាកាប់ដូងញ៉ាំអត់ឃើញមានក្តឹបអូនោះផ្លែមែនអូនេះផ្លែមានផ្លែតើកូននេះអេផ្លែក្រូចឆ្មាតើអានេះក្រូចឆ្មាហ្នឹងនោះផ្លែក្រូចឆ្មាមែនមែនផ្លែសណ្ដានហងសណ្ដាននេះទៅផ្កាបើអាមុខអាមុខមានផ្កាឯអឺអឺអាមុខមានផ្លែមានក្តឹបហើយសណ្ដាននោះហ៎ទៀបទៀបនោះទៅខាងផ្ទះគេបាត់ហើយនោះអានោះអានោងទៅផ្ទះគេបាត់ហើយនេះដូងอะមួយកាលលើកមុនខ្នោផ្លែជាប់គ្នាអានេះអានោងអានេះអាណោងច្រើនល្អអត់បានថតតែពេលវាជ្រុះអស់ហើយទៅមិនថតអស់បាត់ហើយអានេះខ្នោនេះត្រិនតិនតិនខ្នោដូងដូងនេះអត់បានបោចវាស្អាតទេនេះផ្លែផ្លែអានោះដើមក្រូចឆ្មាដំណាំក្បែរផ្ទះហើយនេះគឺជាដើមសណ្ដានតែវានៅក្រោយផ្ទះវាមានផ្កាតែអត់ទាន់ក្តឹបទេវាអត់ដូចនៅអាដើមមុខផ្ទះឯមុខផ្ទះក្តឹបមានផ្លែហើយមានទាំងក្តឹបមានទាំងផ្លែតែវាអត់សូវកាន់ឡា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 នេះគឺជាផ្លែដូងណែដំណាំគេផ្ទះវាមិននេះប្រហែលទេដែរគ្រាន់មកហូបដែរតើអានេះផ្លែទៀបគេនឹងអ្វីអានេះអូ this is ម្ទេសអានេះដើមក្វាញនេះដើមក្វាញហើយនេះគឺជាម្ទេសម្ទេសផ្លែអានេះផ្លែវាទុំយូរពេកវាអត់សូវស្អាតទេវាទុំបានផ្លែមួយពីរតាន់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 នេះទៀបផ្លែទៀបផ្លែទៀបផ្លែទៀបហើយនោះគឺជាផ្លែដូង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 ជីហេមានបាច់បោចវល្លិអីទេអានេះដើមអីគេគេហៅម្រះព្រៃអីដល់ពេលផ្លែម្រះព្រៃនេះអានេះពេញប៉ោះហឹមអូនេះអានេះអាហ្នឹងផ្លែម្រះហ្នឹងនេះម្រះតែអត់ចេះហូបទេហ្នឹងផ្លែម្រះឃើញនៅក្នុង Facebook YouTube អីគេយកទៅធ្វើលក់តានេះអាហ្នឹងស្លឹកម្រះនេះហើយនេះពេញប៉ោះនេះដល់ឃើញផ្លែបាត់ផ្លែទៅណាអស់ហើយហើយនេះគឺជាដើមមានស្គលស្លឹកគ្រៃរំដេងហើយនោះគឺជាផ្លែមៀនអានេះជាវៀងវងហើយនេះវរណងរបស់គេឡើងលើខឿនរបស់យើងហើយនេះគឺជាជីវ័យជីប្រហើប្រហើតានេះនេះគឺអីគេគឺអ្វីចាដើមសកានេះហើយនោះគឺជាផ្លែមៀនវ៉ាវផ្លែមៀន លប់លប់ផ្លែមៀនផ្លែមៀនធំហើយធំហើយនេះអាចបេះហូបបានអូយ៉ាយ៉ាបេះមកអេកូនអាហ្នឹងអាចនោះឃើញអាអាសัตว์ហ្នឹងឯងអាសัตว์ហ្នឹងគេមិនអោយនៅចិត្តវាទេខ្ញុំស៊ូមឲ្យមើលអាហ្នឹងទៅវាបាញ់នោមទឹកនោមវាក្តៅណាចង់សាច់អីរំលាកសាច់ហ្មងអញ្ចឹងហាមក្មេងៗកុំឲ្យនៅក្រោមដើមមៀនចេះប្រយ័ត្នប្រយែងបើយើងបេះមៀនបេះអីយើងត្រូវប្រយ័ត្នប្រយែងអាសัตว์ហ្នឹងឲ្យមែនតែននេះសាច់ល្អផ្លែមៀនឡាឡាឡាផ្លែមៀនស្រស់ស្អាតអឺមើលមើលមៀនមៀននេះវាអឺមៀនហ្នឹងវាវាទុំមុនទាំងអស់មាន3ដើមដើមនេះទុំមុនហើយដើមនេះទុំក្រោយទុំអានោះដើមនោះទុំទី1អាអាដើមនេះទី2ឃើញទេនេះដើមទី2ហ្នឹងវានិយាយវាបន្តបន្ទាប់គ្នាវាអត់ទុំស្មើគ្នាបាទនេះនេះអានេះក្តឹបវានៅក្តឹបឡើយ នេះដើមហ្នឹងដើមដើមក្តឹបអានេះបន្ទាប់ពីក្តឹបហើយអានោះពុំទុំហើយនោះដើមទី3ហ្នឹងពុំទុំហើយវាចេះផ្លែប្រដាក់គ្នាល្អវាអត់ឲ្យទុំស្មើសំណប់ឲ្យម្ចាស់វាបេះហូបស្រួលហើយបឺមានមួយដើមបឺហ្នឹងអស់ផ្លែហើយផ្លែវាឆ្នាំនេះវាបានច្រើនដែរតែយើងអត់សូវបានបេះវាដើមវានេះវាកំពុងតែនោះវាមានដួងស៊ីយើងអត់ទាន់បានតែងវាតែយើងតែងវាដើមត្រូវតែងហើយនោះម្នាស់ម្នាស់ហើយនេះអឺដើមអីគេអានេះកន្ទួតកន្ទួតកន្ទួតនោះផ្លែពេញមួយឆ្នាំតែវាផ្លែតិចផ្លែច្រើនតាមនឹងហើយអានឹងកន្ទួតរបស់គេទេតែវាចូលមេឃមកដីផ្ទះយើងនេះដើមអឺដើមថតមុនហ្នឹងគឺអីគេសណ្ដានហ្នឹងហើយខ្ញុំថតហើយម្ដងហើយសណ្ដានហ្នឹងវាមានក្តាប់អាហ្នឹងនៅមុខផ្ទះហ្នឹងហើយនេះក្តាប់នេះក្តាប់ក្តាប់ហើយមេឃវានេះទៅសំយ៉ាបខាងមុខផ្ទះវាអានេះលើសំយ៉ាបវាលបងវាឆ្លងទៅមុខផ្ទះហើយផ្លែវាលាក់សន្លឹកនោះផ្លែវាលាក់សន្លឹកយើងមើលអត់ច្បាស់ទេព្រោះអីផ្លែវាពណ៌បៃតងដែរតិចទៀតចាត់ការច្រាំប្រហុកឆៅអកុលក្រីអាហ្នឹងអឺល្បីគេគេច្រាំប្រហុកឆៅហើយអ្នកខ្លះគេយកទៅធ្វើម្ជូរស្លម្ជូរអីចឹងទៅស្លម្ជូរសណ្ដាននោះគេហៅស្លម្ជូរសណ្ដាននេះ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 ក្តឹបហើយអាផ្លែខ្ញុំថតមុននោះធំហ្នឹងធំអាហ្នឹងធំជាងគេអាយ៉ាប្រិចច្រើនពេកខ្ជិលជួទៅក្នុងម្ដងទៀតព្រោះអីថតហើយឯងព្រឹកមិញអានេះដើមក្រូចឆ្មាតាមពិតអាហ្នឹងមិនមែនក្រូចឆ្មាចំទេក្រូចអីមិនដឹងមើលនេះវាឆ្នាំនេះវាផ្លែតិចតួចដែរតែវាដោយសារមេឃស្លឹកបាសអីយើងអត់ដកចេញនេះផ្លែក្រូចក្រូចឆ្មាក្រូចហ្នឹងសបោទឹកឈ្ងុយក្រូចមិនចំក្រូចឆ្មាមិនទេព្រោះអីនៅក្រោយមានផ្លែក្រូចឆ្មាដែរនេះអានេះនៅខាងមុខផ្ទះហើយតិចទៀតទៅថតនៅខាងក្រោយផ្ទះម្ដងមួយឆ្នាំមួយឆ្នាំផ្លែច្រើនណាស់តែឆ្នាំនេះវារៀងខ្សោយដោយសារយើងអត់សូវតែងមកអាតែងមេឃវាបើយើងតែងមេឃវាស្អាតមកអាហ្នឹងផ្លែវាល្អហើយយកអត់សូវដាក់ជីយើងអត់បានដាក់ជីអាចមន់ដាក់អីចឹងដូចថាបណ្ដោយឲ្យវាតាមតាមធម្មជាតិហ្មងណាដើមហ្នឹងបើយើងថែទាំវាឲ្យដិតដល់ណាផ្លែវល់កាន់ឆ្នាំនេះផ្លែវាកាន់ឆ្នាំហ្មងហើយនេះដើមអានេះវល់បណ្ដូពេជ្រអានឹងប៉ាខ្ញុំគាត់ដាំច្រើនណាដាំឲ្យវាឡើងទៅឥឡូវឡើងដល់ក្រូចឆ្មាខ្លាក្រូចឆ្មាហ្នឹងវាងាប់ដើមទៀតតែវាមិនងាយងាប់ដើមទេព្រោះអីយើងពីទៀតហ្នឹងយើងអាចនឹងតែងវាឲ្យស្អាតឲ្យវាស្រឡះអញ្ចឹងទៅវាអាចស្រួលអានេះស្វាយស្វាយនេះអាស្វាយធំធំហ្មងតែអឺតែវាអស់ផ្លែហើយហើយនឹងស្ដៅមានដើមស្ដៅទៀតដើមស្ដៅហើយនោះដើមវារៀងស្ដុកតិចឯងព្រោះអីអីវ៉ាន់ច្រើនពេកអត់ទាន់មានពេលប្រើប្រាស់វាធ្វើស្មៅអានេះមិនដឹងកសាំងឬក៏ខ្វិតទេនេះអាចអាចជាចាំមើលមើលវាផ្លែចេញមកជាអីហ្នឹងហើយប៉ាខ្ញុំថាកសាំងតែខ្ញុំមើលទៅដូចខ្វិតមិនដឹងផាត់ទៅដូចជាកសាំងបដូងនោះអត់ទាន់ចេញផ្កាទេហើយនេះដូចជាបល័យនេះបល័យដាំនៅមុខនេះសិតតែបល័យបល័យតិចតួចនេះដើមស្ដៅហើយនេះដូងនេះដាំគៀនដើមស្ដៅអត់សូវបានខែតែគ្រប់ដំណាំច្រើនហើយហើយនេះដើមមាននេះប៉ាខ្ញុំក៏តែងកាច់រៀងដើមវាឲ្យវាចង់មានន័យថាឲ្យវាអឺឲ្យវាចុះមេឃមកខាងផ្ទះយើងអញ្ចឹងណាព្រោះអីលើកមុនអាមេឃមានហ្នឹងវាបែរទៅខាងផ្ទះគេផ្ទះអ្នកជិតខាងយើងហ្នឹងអញ្ចឹងទៅគាត់ដាក់ត្រេតមកខាងនេះទៅសំណុកបានមួយលុបមានហ្នឹងមុននេះផ្លែមុននេះវាបានបេះហូបបានទេនេះតែអានេះផ្លែឆ្នាំដំបូងវាមានក្តឹបដែរនេះអស់អស់អាវៈហូបបានអស់ទុំមកមកចកោមពីរចកោមហ្នឹងឥឡូវមកមានក្តឹបអីណាតទៀតនេះមិញខ្ញុំខាំមានបេះមិញណានេះមើលខាំសាច់វាសាច់ក្រាស់ក្របទូចអានេះដើមក្រូចឆ្មានៅខាងក្រោយផ្ទះសិតតែស្មៅអត់ទាន់បានកាត់អត់ទាន់បានត្រាយទេក្រូចឆ្មានេះដូចអាក្រូចចង់ថាអាយុកាលវា ប្រហែលនឹងអាក្រូចឆ្មាមុខផ្ទះដែរតែនេះក្រូចឆ្មាចំណាអាហ្នឹងក៏អត់បានដាក់ជីដែរតែប៉ាគាត់លះមេខាងក្រោមចោលមើលផ្លែវាអឺអត់សូវកាន់ទេដោយសារយើងអត់សូវបានថែដាក់ជីឲ្យវាផ្លែធម្មជាតិតាមតំណោដល់ពេលអញ្ចឹងទៅក្រូចឆ្មាវាចិត្តទុំវារបៀបក្រិនណាដល់ពេលអញ្ចឹងវាងក់ឆាប់ជ្រុះណាហើយដល់ពេលអានេះបើក្រូចឆ្មានេះវិញដូចវាដើមវាទូចថាអាយុវាប្រហែល2ឆ្នាំចាបងប្អូនមើលនេះមើល មានមានផ្លែបាត់ហើយនេះថា2ឆ្នាំដើមទូចតម៉ែម៉ែនេះតវាលះប្រៃចេញតិចអត់កើតទេដងនេះចិត្តងាប់អីតែទៅពេលហើយវាលាស់ត្រួយមកដុះហ្មងនេះតែដើមក្រូច2ឆ្នាំហើយដុះដោយគ្រាប់ហ្នឹងមិនមែនផ្សាំហ្នឹងណាវាថាដុះចោលហ្មងអត់បានដាំហើយវាមកចេញផ្កាកាលលោកខ្ញុំថតម្ដងហើយផ្កាវាឡើងក៏អូបចេញផ្កាហើយអឺមើលខ្ញុំមើលទៅដូចក្រូចនេះដូចពូជអាមុខក្រូចនៅខាងមុខផ្ទះណាវាមិនមែនដូចអានេះទេណាមិនដូចអាគៀនវាហ្នឹងឯងដូចអាក្រូចមុខផ្ទះសបកវាខៀវតែនេះទូចប៉ុណ្ណឹងមានទឹកមើលទូចទេឃើញផ្លែកុំស្មានតាមមួយមេឃនេះហ្នឹងផ្លែច្រើនណាស់នេះតែវាមិនទៀងដែរឆ្នាំដំបូងផ្លែច្រើនណាដល់បើយើងអត់បានថែវាអីអាចឆ្នាំបន្តបន្ទាប់ហ្នឹងវាដូចអាក្រូចឆ្មានេះដែរនេះនេះខ្លាចដូចអានេះវាអត់កាន់ណាតែអានេះឆ្នាំដំបូងជុំវាមានកម្លាំងវាអាចផ្លែច្រើនអានេះអូផ្លែឆ្នាំទី1បានច្រើនបានច្រើនគ្រាប់ហ្នឹងមើលនោះនៅខាងក្រោមទៀតហ៎នេះតាណាអាអាយ៉ាគេញ៉ាត់បងប្អូននេះដើមរបស់វាតែគេញ៉ាត់ថតលេងដំណាំជុំផ្ទះជុំវិញផ្ទះបើគ្រឿងស្ងោរជ្រូកអីគឺបរិបូរនេះអស់តោះមើលមើលនេះមើលដើមគេនោះដើមគេនៅក្រោមហ្នឹងតបោចប័រនឹងចេញទៅបានឃើញស្អាតមើលអត់តិចទៀតតែងមេឃវាស្អាតដាក់ជីថែផងវាយកមកពួកអីខ្លាចវាដូចអាដើមនោះដាក់ជីអីជីអាចមន់ជីអាចគោអីចឹងទៅមកមើលរៀងគេម្ដងទៀតម្នាក់រៀងគេមានផ្លែច្រើនណាស់ណាសប្បាយចិត្តដល់ពេលមើលវាអារម្មណ៍ល្អស្រស់ថ្លាឃើញដើមកោទូចមានផ្លែច្រើនដលិនដិនដិន អារម្មណ៍ស្រស់ថ្លាមានដំណាំក្បែរផ្ទះហើយនេះដាំដាក់ផើទៅពេញរាជហើយវាវាមកដុះអីណាម្រះព្រៅតែទៅកាត់ស្មៅចេញឲ្យស្អាតនេះជាសួនហើយមើលនេះអានេះលក្បាស់មកដុះលើដើមមាក់ប្រេងមាក់ប្រាំងពណ៌កាលណាហើយតែបានធ្វើស្មៅវាគូមួយសក់កន្ទ្រីងកន្ទ្រើងដល់កមុខខំ2 3បាទ See you next video.